បងប្អូនជីវិតអ្នកធ្វើការនៅស្រុកថៃស្រួលទេបងប្អូនគឺយើងឡើងមកខុសច្បាប់បងប្អូនក៏ខ្ញុំพูดឡើងមកធ្វើការស្រុកគេហ្នឹងវាខុសច្បាប់គឺពិបាកខ្លាំងមែនទែនជិះឡានបងប្អូនអាឡានកាមេរីយើងគេញឹកតែ10នាក់ជិះទៅលើតែ15នាក់ជិះទៅលើគ្នាទៀតហើយមានគ្រប់ស្បៃទៀតបងប្អូនត្រឹមឆ្លងផុតមួយមួយគឺនិយាយឲ្យបើកដូចដាច់ព្រលឹងបើកដាច់ព្រលឹងបងប្អូនបើកខ្លាំងបើករត់ដូចយើងគិតពេះប៉ូលីសអញ្ចឹងបងប្អូនគិតពេះ control គិតពេះអីខ្ញុំធ្លាប់ជួបហេតុការណ៍ម្ដងហេតុការណ៍កាលនោះខ្ញុំមកយូរហើយមកយូរហើយដល់ពេលជិះឡានមកវាឡានដាក់ពលករខ្មែរយើងវាច្រើននេះច្រើននេះតាំងមែនទែនវាដល់8 9ឡានជិះដូចយើងហែកធីមអញ្ចឹងជិះទៅពិបាកដានពិបាក control ទៅឃើញវាដេញបាញ់ទៅដេញបាញ់ជើងក្នុងឡានណាមានតែប៉ុន្តែវាក្នុងឡានជិះមានក្របជើងក្នុងឡាននេះបងប្អូនអើយចំអ្នកជិះជាមួយគ្នាជិះនៅក្រោយជិះនៅក្រោយជុំឡានខ្ញុំជិះនៅក្នុងកាប៊ីនទូក្បាលបងប្អូនអត់ដឹងទេដល់ពេលតាដឹងតាមរយៈមានចោលពីតោខ្មែរដឹងតាមរយៈនឹងស្លាប់គឺតកងឡានវាបើករត់មួយចុះនៅទប់ដលងឲ្យខ្ញុំគ្នារត់ចុះខ្ញុំគ្នារត់ចុះនោះម្នាក់នឹងអត់រត់ចុះទេហើយតកងឡានវាទាញទម្លាក់ចុះដឹងតែត្រូវវាបាញ់ត្រូវអញ្ចឹងគេទៅប្រាប់មានចោលបានដឹងអូម្នាក់ដែលជិះឡានក្រោយខ្ញុំហ្នឹងគឺត្រូវគ្រាប់គឺចំរះក្បាលបងប្អូនឲ្យចំគឺបាត់បង់ជីវិតបដ ாய் គឺកោនោះគឺសតមែនទេបើករត់ទៅវាដេញបាញ់ដូចរឿងចិនពាក្យអញ្ចឹងយើងខ្ញុំទៅជិះក្រោយមានថាបានមេបានអោហើយយើងមកបោះច្បាប់មកតាំងថាពីមុនអត់មានពីមុនមកតាំងខ្លាំងមែនទេអត់មានមកងាយងាយទេព្រោះតែគុំបើយើងមានអីពិបាករងមកយើងដូចញ៉ាជីវិតគេចឹងឯងនៅក្នុងឡានគេបងប្អូនខ្ញុំធ្លាប់ហើយរត់កាត់ភ្លេងរត់កាត់ខ្យល់កាន់ដៃគ្នាហើយដើរសាប់តាមគីឡូដៃបងប្អូនគីឡូដៃពីជាដែលដើរឡើងឡានកាលនោះខ្ញុំ5ផ្ញើតែនេះចង់មកឲ្យបាញ់មកទេបងប្អូនអើយយើងធ្វើការនៅស្រុកយើងបានហើយអរគុណច្រើនបែបនេះបែបបាទ។